អន្តរជាតិជំរុញឲ្យយុវជនខ្មែរបន្តភាពសកម្មដើម្បីជួយឲ្យមានដំណើរការប្រជាធិបតេយ្យមកកិច្ចបញ្ជូនអតីតប្រសង់ខ្មែរក្រោមប៉ាងសូដាទៅឃុំខ្លួននៅពន្ធនាគារព្រៃសរអ្នកភូមិកំពង់តឡុងនាំគ្នាកិច្ចចេញពីផ្ទះក្រោយពលរដ្ឋ9នាក់ជាប់ឃុំនៅក្នុងពន្ធនាគារក្នុងរឿងចំនួនដីធ្លីនៅប្រលានយន្តហោះអន្តរជាតិថ្មីអ្នកកសែត2នាក់បារម្ភខ្លាចតុលាការខេត្តព្រះវិហារឃុំខ្លួនក្រោយបដិសេធមិនទទួលយកសំណូកពីមន្ត្រីតុលាការរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាសជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 អ្នកកើតជំងឺ COVID-19 ចំនួន9អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺនេះបានកើនឡើងដល់2067អ្នកហើយនៅថ្ងៃទី15ខែកញ្ញានេះចំពោះករណីឆ្លងថ្មីវិញមាន653អ្នកនៅក្នុងថ្ងៃដដែលនេះក្នុងនោះមាន130អ្នកជាករណីនាំចូលពីក្រៅប្រទេសកត្រឹមព្រឹកថ្ងៃទី15ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 101,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 95,000 អ្នកចំពោះការចាក់វ៉ាក់សាំងវិញក្រសួងសុខាភិបាលប្រកាសថាកត្រឹមថ្ងៃទី14ខែកញ្ញារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋកាន់តែជិតសម្រេចផែនការ 100% ហើយក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងសរុបជិត12លានអ្នកជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រសួងសុខាភិបាលត្រៀមចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនដល់កុមារដែលមានអាយុពី6ទៅ11ឆ្នាំបន្តទៀតដើម្បីបើកសាលាបឋមសិក្សាឲ្យកុមារចូលរៀនឡើងវិញហើយរដ្ឋាភិបាលបានប្រកាសយកថ្ងៃទី17ខែកញ្ញាជាថ្ងៃបើកយុទ្ធនាការចាក់វ៉ាក់សាំងទោះបីជារដ្ឋាភិបាលចាក់វ៉ាក់សាំងជិតសម្រេចផែនការយ៉ាងនេះក្តីក៏អ្នកស្លាប់ដោយសារជំងឺ COVID-19 និងអ្នកឆ្លងថ្មីនៅតែមានចំនួនច្រើនគួរឲ្យព្រួយបារម្ភដែររយៈពេលមួយសប្តាហ៍ចុងក្រោយនេះមានអ្នកស្លាប់ដោយសារជំងឺនេះចន្លោះពី9អ្នកទៅ20អ្នកក្នុងមួយថ្ងៃហើយមានអ្នកឆ្លងថ្មីជាង600អ្នកក្នុងមួយថ្ងៃចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតាក់ទងទៅនឹងរឿងនេះដែរសិស្សថ្នាក់ទី9និងថ្នាក់ទី12បានចូលរៀនផ្ទាល់នៅសាលាវិញហើយក្រោយការរៀនតាមអនឡាញជាច្រើនខែមកនោះជាមួយគ្នានេះរដ្ឋាភិបាលក៏នឹងប្រកាសចាក់បើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យកុមារអាយុពី6ឆ្នាំឡើងទៅនៅចុងសប្តាហ៍នេះចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចាសចូលនៅនាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីចាតកតងទៅនឹងសក្តីរាយការណ៍ពាក់ព័ន្ធនឹងបញ្ហាវិវាទដីធ្លីនេះវិញអ្នកភូមិកំពង់តឡុងភាគច្រើនជាបរោះមិនថាចាស់ឬក្មេងបន្តលាក់ខ្លួននៅកន្លែងមានសុវត្ថិភាពមិនហ៊ាននាំគ្នាត្រឡប់ចូលផ្ទះវិញទេដោយភ័យខ្លាចថាអាជ្ញាធរដែលនៅប្រចាំការនៅក្នុងភូមិអាចនឹងចាប់ខ្លួនពួកគាត់បន្ថែមទៀតមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សស្នើដល់អាជ្ញាធរបញ្ឈប់ការប្រើរូបភាពគំរាមកំហែងបំផាក់ស្មារតីប្រជាពលរដ្ឋតទៅទៀតដោយដាស់លែងអ្នកដែលកំពុងជាប់ឃុំនោះឲ្យមានសេរីភាពឡើងវិញចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះស្ថានភាពនៅក្នុងភូមិកំពង់តឡុងបច្ចុប្បន្នមានសភាពស្ងាត់ជ្រងំផ្ទះខ្លះនៅសល់តែមនុស្សស្រីនិងក្មេងតូចនៅចាំផ្ទះហើយផ្ទះខ្លះទៀតត្រូវបិទទ្វារចោលក្រោយពីមានហេតុការណ៍ប៉ះទង្គិចគ្នារវាងកងកម្លាំងសមត្ថកិច្ចនិងក្រមប្រជាពលរដ្ឋមានចំនួនដេតលីជាមួយនឹងក្រុមហ៊ុន OCIC ពលរដ្ឋម្នាក់ដែលរត់គេចខ្លួនលោកណៃផុនឲ្យដឹងថាសប្តាហ៍ថ្ងៃក្រមគ្រួសាររបស់លោកមិនខុសពីអ្នកភូមិដទៃទៀតឡើយគឺត្រូវរស់នៅបែកខ្ញែកគ្នាដោយកូនប្រុសច្បងអាយុ18ឆ្នាំមិនដឹងជាទៅនៅទីណានោះទេចំណែកឯកូនស្រីអាយុ12ឆ្នាំផ្ញើទុកនៅអ្នកភូមិហើយប្រពន្ធរបស់លោកគឺលោកស្រីខឹមចត្រាត្រូវជាប់ឃុំនៅក្នុងពន្ធនាគារក្រោយពីមានហេតុការណ៍ហិង្សានោះលោកបន្តថាក្នុងអំឡុងពេលនេះលោកមិនហ៊ានទៅស្នាក់នៅផ្ទះសាច់ញាតិទេដោយដើរសុំបាយគេហូបនិងសុំកន្លែងស្នាក់នៅពីមួយថ្ងៃទៅមួយថ្ងៃលោកបញ្ជាក់ថាក្នុងរយៈពេល3ឆ្នាំមកនេះអាជ្ញាធរមិនបានព្យាយាមដោះស្រាយបញ្ហាវិវាទដីធ្លីឲ្យប្រជាពលរដ្ឋនៅសំណងណាមួយដែលអាចទទួលយកបាននោះទេ
តែបែរជាបង្កផលលំបាកឲ្យប្រជាពលរដ្ឋរងទុក្ខពីមួយជាន់ហើយថែមមួយជាន់ទៀតបរិសុទ្ធវ័យ52ឆ្នាំដែលសល់ខោអាវមួយកំភ្លេជាប់នឹងខ្លួននិងគ្មានប្រាក់មួយរៀលផងនោះទទូចស្នើសុំឲ្យប្រមុខរដ្ឋាភិបាលចុះដោះស្រាយបញ្ចប់ចំនួនដីធ្លីនៅប្រលានយន្តហោះថ្មីនេះនឹងជួយដោះលែងអ្នកជាប់ឃុំទាំងអស់ឲ្យមានសេរីភាពមកវិញខ្ញុំហើយចង់ក្រោយដល់ខ្ញុំសុំពីញាដល់ប្រមុខរដ្ឋាភិបាលហ្នឹងហើយជួយដោះចាយដីធ្លីពលរដ្ឋឲ្យមានសំណងហ្នឹងវាសំរុំតិចមកហើយតម្រាក់ថាបត់កោតហ្នឹងអស់វិញទៅហើយឲ្យវាភូមិសុខសាន្តឡើងវិញហើយអាការសាងសង់ពលរៀនហ្នឹងឲ្យវាដំណើរការទៅឲ្យវាពួកដាក់ក្រុមខ្ញុំហ្នឹងទួលយកដៃរីករាយខ្ញុំកុំឲ្យអាកង់ពលរៀនអស់រយលុយរាប់ពាន់លានបែរជាធ្វើឲ្យពួកអ្នកភូមិដែលស្ដីនឹងក្នុងគម្រោងគ្នារងទឹកនៃអ្នកដែលក្រៅក្រៅគេសោកសប្បាយពួកខ្ញុំជាប់ឃុំជាប់អីអញ្ចឹងវាដូចអយុធស្គាល់ពីណាចំណែកស្ត្រីវ័យ40ឆ្នាំម្នាក់ដែលរស់នៅជាមួយនឹងកូន2នាក់គឺលោកស្រីទូចកែវរៀបរាប់ដែរថាលោកស្រីមិនឃើញប្រជាពលរដ្ឋណាហ៊ានចេញធ្វើដំណើរដោយមុនឡើយក្រៅពីសមត្ថកិច្ចជិះម៉ូតូល្បាតទៅវិញទៅមកលោកស្រីឲ្យដឹងថាប្តីលោកស្រីគឺលោកស្រុនញ៉ក់វ័យ42ឆ្នាំកំពុងជាប់ឃុំជាមួយនឹងប្រជាពលរដ្ឋ8នាក់ទៀតនៅឯពន្ធនាគារខេត្តកណ្ដាលក្រោយពីមានអំពើហិង្សាជាមួយនឹងសមត្ថកិច្ចនៅក្នុងភូមិលោកស្រីចាត់ទុកការឃុំខ្លួនប្រជាពលរដ្ឋមានចំនួនដីធ្លីនេះថាជារឿងអយុត្តិធម៌សំណុំពរឲ្យខាងថាអាជ្ញាធរហ្នឹងដោះលែងប្រជាពលរដ្ឋដែលជាប់ឃុំឃាំងក្នុងពន្ធនាគារហ្នឹង9នាក់ហ្នឹងឲ្យចេញមកក្រៅមកបើខាងអាជ្ញាធរអត់មកបរិយាប្រាំងគាត់មិនឲ្យចូលមើលដីហ្នឹងក៏អត់មានរឿងចឹងដែរអញ្ចឹងខ្ញុំសំណុំពរឲ្យគាត់គិតសារឡើងវិញទៅសំណុំពរឲ្យគាត់ហ្នឹងដោះលែងប្តីខ្ញុំហើយនឹងប្រជាជនទាំង9រូបដែលចូលក្នុងពន្ធនាគារខេត្តកណ្ដាលហ្នឹងឲ្យលែងមកវិញឲ្យឆាប់មកហើយខ្ញុំសំណុំពរដល់សម្ដេចពុកសម្ដេចម៉ែហ្នឹងសម្ដេចនាយកហ៊ុនសែនហ្នឹងសម្ដេចប៊ុនរ៉ានីនឹងជួយមើលមន្ត្រីជាន់ក្រោមវត្តសុអាស៊ីសេរីនៅពុំតាន់អាចសុំការឆ្លើយបំភ្លឺអំពីរឿងអាញាធរបន្តដាក់ពង្រាយកម្លាំងនៅក្នុងភូមិកំពង់តាឡុងពីអភិបាលខេត្តកណ្ដាលលោកគង់សុផាន់បានទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលទាក់ទងនឹងរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាការបន្តប្រើកម្លាំងសមត្ថកិច្ចឃ្លាំមើលនិងស្វែងរកប្រជាពលរដ្ឋបែបនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជារូបភាពគំរាមកំហែងប្រជាពលរដ្ឋឲ្យបាក់ស្មារតីកាន់តែខ្លាំងដែលធ្វើឲ្យអ្នកភូមិលែងហ៊ានចូលផ្ទះសម្បែងលោកសាសុំអញ្ញាធមបញ្ចប់ទង្វើបែបនេះហើយអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលរត់គេចខ្លួនអាចវិលត្រឡប់មកជួបជុំក្រុមគ្រួសារវិញដោយសុវត្ថិភាពនិងដោះលែងអ្នកជាប់ឃុំទាំងអស់ឲ្យមានសេរីភាពមកវិញតែយើងធ្វើអញ្ចឹងឃើញថាវាធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលកាន់តែធ្ងន់ធ្ងរទៅហើយប្រមុខរដ្ឋាភិបាលលោកគួរតែពិនិត្យមើលឡើងវិញដែរដូចជាប៉ុណ្ណឹងដូចជាគ្រប់គ្រាន់ណាស់ទៅហើយបើបំផាស់មកដៃគាត់តប៉ុណ្ណឹងមិនគួរតែធ្វើអីលើសពីហ្នឹងទៀតទេតែធ្វើទៅវាខ្លាយទៅជាមិនត្រឹមតែមិនគោរពពីនោះទេវាខ្លាយទៅជាអមនុស្សធម៌ទៅទៀតអមនុស្សធម៌មានន័យថាលែងគិតពីមនុស្សឥឡូវហ្នឹងពួកគាត់ទៅថាជាមនុស្សដូចយើងទៅជាពលរដ្ឋរបស់រដ្ឋាភិបាលទៅថាជាពលរដ្ឋរបស់រដ្ឋយើងកាលពីថ្ងៃទី14ខែកញ្ញាចៅក្រមសាលាដំបងខេត្តកណ្ដាលលោកវ៉ាន់សុបញ្ញាសម្រាប់ចោតប្រកាន់និងឃុំខ្លួនប្រជាពលរដ្ឋមានចំនួនដីធ្លីចំនួន9នាក់ពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទប្រឆាំងនឹងអ្នករាជការសាធារណៈមានស្ថានទម្ងន់ទោសដោយចោទថាបានប្រើអំពើហិង្សាលើនគរបាល13នាក់ឲ្យមានរបួសស្នាមការចោទប្រកាន់នេះគឺយោងទៅលើហេតុការណ៍ក្នុងពេលតវ៉ាមានចំនួនដីធ្លីនៅប្រលានយន្តហោះថ្មីនៅភូមិកំពង់តាឡុងឃុំបឹងខ្យាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលកាលពីពេលថ្មីៗនេះដែលមានការប៉ះទង្គិចគ្នានៅពេលសមត្ថកិច្ចបង្ក្រាបប្រជាពលរដ្ឋអ្នកតវ៉ាគ្រួសារនិងសាច់ញាតិប្រជាពលរដ្ឋចំនួន9នាក់ប្រតិកម្មចំពោះការចោទប្រកាន់នេះទោះយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលដែលឃ្លាំមើលផ្នែកសិទ្ធិមនុស្សទទូចស្នើសុំដល់តុលាការខេត្តកណ្ដាលដោះលែងពលរដ្ឋ9នាក់ឲ្យបានមកជួបជុំក្រុមគ្រួសារឡើងវិញដោយទម្លាក់ចោលបទចោលប្រកាន់ទាំងនោះហើយអាជ្ញាធរបន្តដោះស្រាយវិវាទដីធ្លីនេះដោយសន្តិវិធីតម្លាភាពនិងយុត្តិធម៌ខ្ញុំបាទសេកបណ្ឌិត
វុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកលានកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងបញ្ហាវិវាទដីធ្លីនេះដែរប្រជាពលរដ្ឋនិងអ្នកសិទ្ធិមនុស្សនៅតែទទូចឲ្យអាជ្ញាធរនិងក្រុមហ៊ុន OCIC របស់អង្គការពងខៀវខ្សែផ្ដល់សំណងសំរុំដល់ពួកគាត់ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍសាងសង់ប្រលានយន្តហោះថ្មីនេះចាអ្នកសិទ្ធិមនុស្សមើលឃើញថាក្រុមហ៊ុនគួរតែសម្របសម្រួលជាមួយក្រុមប្រជាពលរដ្ឋជាជាងការបណ្ដេញប្រជាពលរដ្ឋដោយបង្ខំត្បិតអីក្រុមហ៊ុនប្រកាសជាមានលទ្ធភាពផ្ដល់សំណងដល់ពលរដ្ឋចំណែកមន្ត្រីគណៈប្រឆាំងវិញប្រមានថាការអភិវឌ្ឍដែលរំលោភបំពានសិទ្ធិពលរដ្ឋបែបនេះម្ចាស់ក្រុមហ៊ុន OCIC ប្រឈមមុខទៅនឹងទណ្ឌកម្មនានានៅពេលខាងមុខក្រោយពីគណៈបកនេះបានដាក់ពាក្យប្តឹងទៅប្រទេសកាណាដាពីអាជីវកម្មរបស់ក្រុមហ៊ុននេះចា៎ហើយនៅពេលបន្តិចទៀតនេះយើងនឹងមានសេចក្តីរាយការណ៍មួយទៀតលម្អិតអំពីរឿងនេះចា៎ហើយសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីជុំវិញបញ្ហានេះនៅពេលបន្តិចទៀតចា៎ចូលរនាងកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីសក្តិរេការដាច់ដោយឡែកមួយទៀតអង្គការពិភពលោកផ្នែកលើកស្ទួយលទ្ធិប្រជាធិបតេយ្យលើកទឹកចិត្តដល់យុវជនខ្មែរឲ្យបន្តភាពសកម្មរបស់ខ្លួនដើម្បីជួយជំរុញឲ្យមានដំណើរការប្រជាធិបតេយ្យនៅកម្ពុជាអង្គការទាំងនោះសង្កត់ធ្ងន់ថាគេមិនអាចរងចាំមេដឹកនាំផ្ដាច់ការឲ្យផ្ដល់លទ្ធិប្រជាធិបតេយ្យដល់ពលរដ្ឋនោះទេប៉ុន្តែពលរដ្ឋខ្លួនឯងត្រូវតែធ្វើសកម្មភាពឲ្យបានខ្លាំងក្លាបន្ថែមទៀតមន្ត្រីរដ្ឋាភិបាលកម្ពុជាឆ្លើយតបថាកម្ពុជាមិនបានបិទលំហប្រជាធិបតេយ្យនោះឡើយចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះអង្គការអន្តរជាតិដែលធ្វើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅទូទាំងពិភពលោកគឺវិទ្យាស្ថានប្រជាធិបតេយ្យ NDI និងវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI លើកឡើងស្របគ្នាថាទូនាទីរបស់ពលរដ្ឋជាពិសេសយុវជនមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការជំរុញឲ្យដំណើរការលទ្ធិប្រជាធិបតេយ្យប្រធានវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI លោក Derek Mitchell មានប្រសាសន៍ថានៅក្នុងប្រទេសដែលមានការគាបសង្កត់ដោយកម្ពុជាបច្ចុប្បន្ននេះប្រដ្ឋអាចមានអារម្មណ៍ភ័យខ្លាចនិងបោះបង់ចោលការតស៊ូរបស់ខ្លួនក៏ប៉ុន្តែលោកជំរុញឲ្យប្រជាពលរដ្ឋខ្មែរត្រូវតែរឹងមាំឡើងដើម្បីការពារសិទ្ធិនិងភាពជាពលរដ្ឋរបស់ខ្លួនលោកថ្លែងទៀតថាប្រដ្ឋខ្មែរដែលមានជំនឿនិងចង់បានលទ្ធិប្រជាធិបតេយ្យគូតែកសាងបណ្ដាញជាមួយប្រជាពលរដ្ឋប្រទេសដទៃទៀតដែលមានជំនឿដូចគ្នានេះដែរដើម្បីទទួលបានការគាំទ្រនិងសាមគ្គីភាពជាមួយគ្នានេះពលរដ្ឋខ្មែរគួរតែចាប់ផ្ដើមរួមគ្នាធ្វើសកម្មភាពឲ្យបានច្រើនតាមមូលដ្ឋានដើម្បីបង្កើតជាវប្បធម៌នៃការពិភាក្សានិងដោះស្រាយបញ្ហានានា We all together going forward should find a way to work in solidarity with one another with humility យើងចំពោះទៅមុខទាំងអស់គ្នាដើម្បីរួមមធ្យោបាយធ្វើការដោយសាមគ្គីភាពនិងភាពទន់ភ្លន់និងដើម្បីធានាថាសតវត្សទី21នេះជាសក្ការៈនៃសេចក្តីថ្លៃថ្នូររបស់មនុស្សគ្រប់គ្នាមិនមែនសម្រាប់តែក្រុមអភិជននិងមេដឹកនាំផ្ដាច់ការនោះទេខ្ញុំមានសោតិធិនិយមណាស់ចំពោះរឿងនេះខ្ញុំយល់ថានៅពេលដែលយុវជនដឹងពីតម្រូវការរបស់ខ្លួនហើយតវ៉ាប្រឆាំងនឹងការប្រែប្រួលអាកាសធាតុឬទាមទារចង់បញ្ចេញសម្លេងនៅក្នុងសង្គមការលើកឡើងទាំងនោះនឹងត្រូវបានគេដឹងឮនៅថ្ងៃណាមួយពួកមេដឹកនាំផ្ដាច់ការកំពុងតែរីករាយនៅអ្វីដែលគេមាននៅថ្ងៃនេះប៉ុន្តែពួកគេមិនមែនមានវាជារឿងរហូតនោះទេហើយពេលបន្តិចម្ដងបន្តិចម្ដងទីវាប្រជាធិបតេយ្យអន្តរជាតិនឹងក្លាយជាពេលវេលាដ៏រីករាយin that international day of democracy step by step will become a happier and happier moment លោកគេដែរប្រធានវិជាស្ថានសាធារណរដ្ឋ IRI លោកដានីយ៉ែលថ្វាយនិញមានប្រសាសន៍ថាលទ្ធិប្រជាធិបតេយ្យអាចនឹងដំណើរការទៅបានទាល់តែមានការចូលរួមដោយផ្ទាល់ពីប្រជារដ្ឋជាពិសេសយុវជនពីព្រោះពួកគេមានធម៌ពលភាពស្វាហាប់និងសមត្ថភាពដ៏អស្ចារ្យនៅក្នុងការចងក្រងគ្នាជាបណ្ដាញលោកបន្តថាយុវជនខ្មែរអាចធ្វើសកម្មភាពនឹងតស៊ូមតិលើបញ្ហាជាច្រើនដែលកើតឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួនមានជាអាចបញ្ហាអប់រំសុខាភិបាលបញ្ហាទឹកភ្លើងឬរឿងផ្លូវថ្នល់ជាដើមដើម្បីជំរុញឲ្យមានដំណើរការប្រជាធិបតេយ្យពីកម្រិតមូលដ្ឋានមកវិញការមិនធ្វើអ្វីសោះហើយរងចាំឲ្យតំណាងរាស្ត្រឬរដ្ឋមន្ត្រីណាម្នាក់មកដោះស្រាយបញ្ហាឲ្យយើងនោះវាមិនមែនជាដំណោះស្រាយឡើយខ្ញុំហ៊ាននិយាយថានៅប្រទេសណាក៏ដូចគ្នាដែររួមទាំងសហរដ្ឋអាមេរិកផងអញ្ចឹងហើយសូមសកម្មឡើង
នឹងរួមគ្នាដើម្បីគៀកគោមិត្តភ័ក្តិហើយរៀបចំផែនការសកម្មភាពការចងក្រងគ្នាជាបណ្ដាញមានសារៈសំខាន់ណាស់ពីព្រោះការធ្វើអ្វីមួយតែម្នាក់ឯងមិនងាយសម្រេចផលនោះទេទោះទៅវិញបើយើងអាចធ្វើអ្វីមួយជាក្រុមឬជាសហគមន៍នោះវាពិតជាមានទម្ងន់និងវាអាចសម្រេចជោគវាសនារបស់យើងម្នាក់ម្នាក់នៅក្នុងប្រទេសមួយដែលមានប្រជាពលរដ្ឋ2/3ជាមនុស្សវ័យក្មេងដូចជាករណីប្រទេសកម្ពុជានេះអ្នកនយោបាយត្រូវតែស្ដាប់ហើយឆ្លើយតបតាមសំណើនិងសកម្មភាពរបស់អ្នកដោយជាមនុស្ស អនុសាសន៍របស់ប្រធានអង្គការដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកទាំងពីរនេះធ្វើឡើងនៅក្នុងកិច្ចពិភាក្សាមួយតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីអបអរសាទរទិវាប្រជាធិបតេយ្យអន្តរជាតិនៅថ្ងៃទី15កញ្ញាកម្មវិធីនេះរៀបចំដោយស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាហើយដែលមានអាយអគ្គរដ្ឋទូតលោក Patrick Murphy ជាអ្នកសម្របសម្រួលជាមួយនឹងរឿងនេះប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផានអះអាងថារដ្ឋាភិបាលមិនបានបិទលំហប្រជាធិបតេយ្យនិងសិទ្ធិរបស់ប្រជារដ្ឋឬយុវជននោះទេលោកថ្លែងការពីចំណាត់ការទាំងឡាយលើគណៈបកប្រឆាំងសង្គមស៊ីវិលនិងសកម្មជននានានៅពេលកន្លងទៅនោះថាជាការអនុវត្តច្បាប់ទោះបីជានឹងប្រកាសគណៈបកគុំនេះមានលទ្ធិថាអីឲ្យគេដែរពីព្រោះតែចំផលតែមិនប្រកាន់លទ្ធិណាពីលទ្ធិណាដូច្នេះជាជំរើសរបស់ប្រជាពលរដ្ឋកម្ពុជាទេមិនមែនជាជំរើសរបស់បរទេសណាព្រៃពីការបោះឆ្នោតនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនេះសុខាមើលឃើញថាដំណើរការប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះខ្លាំងចាប់តាំងពីចុងឆ្នាំ2017មកលោកយល់ថាការធ្លាក់ចុះនេះគឺដោយសារតែពលរដ្ឋមិនទាន់ខ្លាចជាម្ចាស់អំណាចពេញលេញនៅឡើយលោកនេះសុខាគាំទ្រចំពោះការលើកឡើងរបស់អ្នកជំនាញអន្តរជាតិដែលជំរុញឲ្យពលរដ្ឋនិងយុវជនបន្តភាពសកម្មថែមទៀតដើម្បីខ្លាចជាម្ចាស់អំណាចស្របតាមគោលការណ៍ប្រជាធិបតេយ្យសាររបស់គាត់ខ្ញុំគិតថាវាជារឿងមួយត្រឹមត្រូវណាស់អញ្ចឹងហើយយើងដាស់ស្មារតីរបស់ខ្មែរទាំងអស់ពិសេសគឺយុវជនយុវនារីប្រជាពលរដ្ឋយើងនៅគ្រប់ស្រទាប់វណ្ណៈទាំងអស់ត្រូវតែគិតគូរត្រូវតែចូលរួមឲ្យបានសកម្មនៅក្នុងដំណើរការហ្នឹងបានយើងអាចខ្លាយទៅជាម្ចាស់ប្រទេសពិតប្រាកដបានយើងអាចស្ដារនៅលទ្ធិប្រជាធិបតេយ្យយើងត្រឡប់មកវិញឲ្យបានល្អមិនមែនយើងពឹងអាស្រ័យទៅលើតែអ្នកដឹកនាំឬក៏ពឹងអាស្រ័យទៅលើគណៈបកនយោបាយអ្នកដឹកនាំនយោបាយទេបាទសហគមន៍ជាតិអន្តរជាតិបានវាតម្លៃថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះដុនដាបខ្លាំងបន្ទាប់ពីរបបលហ៊ុនសែនបានរំលាយគណបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017និងបានយុទ្ធនាការបង្ក្រាបធំធេងធំលើសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលសហជីពនិងអ្នករិះគន់ជិត4ឆ្នាំមកនេះស្ថានភាពធ្លាក់ចុះដុនដាបទាំងនេះមិនទាន់វិវត្តទៅរកភាពប្រសើរឡើងវិញនៅឡើយទេស្របពេលអាជ្ញាធររបបលហ៊ុនសែននៅតែបង្ក្រាបលើសម្លេងរិះគន់និងសម្លេងអាយក្រេតអ្នកតាមដានស្ថានភាពនយោបាយវាតម្លៃថាយុទ្ធសាស្ត្របង្ក្រាបឥតស្លាកស្លាននេះគឺដើម្បីធានាជ័យជំនះឲ្យគណបកប្រជាជនរបស់លោកហ៊ុនសែននៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2018និងការបោះឆ្នោតអាណត្តិថ្មីនាពេលខាងមុខប៉ុន្តែយុទ្ធសាស្ត្រនេះបានជះផលអាក្រក់មកវិញដល់សង្គមជាតិនោះគឺការរងទណ្ឌកម្មពីសហគមន៍អន្តរជាតិព្រមទាំងការខូចខាតស្ថាប័ននិងប្រព័ន្ធប្រជាធិបតេយ្យដែលមានអាយុកាលជិត3ទសវត្សរ៍នៅកម្ពុជាខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលោករនាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីចាលោករនាងកំពុងស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអសិរ័យផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកចាតកតងទៅនឹងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលដំក្បាលចោះជាបន្តបន្ទាប់ឬអាចនិយាយបានថានៅសល់តែដង្ហើមចុងក្រោយនេះអ្នកជំនាញផ្នែកប្រជាធិបតេយ្យនឹងការបោះឆ្នោតបារម្ភថារបបឯកបកដឹកនាំដោយលោកហ៊ុនសែនអាចនឹងប្រែក្លាយកម្ពុជាពីការដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយឬពីរបបផ្ដាច់ការដោយប្រើការបោះឆ្នោតជាលបឡែទៅជារបបផ្ដាច់ការទាំងស្រុងតាមបែបតវងត្រកូលសម្រាប់លោកនាងដែលជាម្ចាស់ឆ្នោតនិងជាអ្នកកំណត់ជោគវាសនាប្រទេសជាតិវិញតើគួរធ្វើដូចម្តេចខ្លះដើម្បីបញ្ជាកុំឲ្យកម្ពុជារអិលធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការតវងត្រកូលទាំងស្រុងនេះចានៅពេលបន្ទាប់ពីការផ្សាយនៅពេលបន្តិចទៀតនេះលោកនាងនឹងបានស្ដាប់បទសម្ភាសន៍មួយជាមួយនឹងអ្នកជំនាញផ្នែកប្រជាធិបតេយ្យនិងការបោះឆ្នោតក្នុងការផ្សាយរបស់យើងនាយប់នេះហើយមានអ្នកស្រីសុជីវីជាអ្នកសម្របសម្រួលចា៎ចា៎ឥឡូវនេះដោយសារតែយើងឃើញអ្នកស្រីសុជីវីហើយចា៎នឹងខ្ញុំសូមជម្រាបសួរអ្នកស្រីសុជីវីចា៎ជម្រាបសួរសំណងហើយជម្រាបសួរលោកនាងជាប្រិយមិត្តអាស៊ីស្រីផងចា៎ចា៎អ្នកស្រីតើនៅពេលបន្តិចទៀតនេះកិច្ចពិភាក្សាអំពីបញ្ហានេះនឹងច្បាច់យកចំណុចសំខាន់សំខាន់អ្វីខ្លះយកមកជម្រាបជូនលោកនាងចា៎ចាស់នៅក្នុងកិច្ចពិភាក្សានៅយប់នេះយើងនឹងផ្ដោតទៅលើទំនាក់ទំនងរវាងការបោះឆ្នោត
និងលទ្ធិប្រជាធិបតេយ្យឬក៏ប្រជាធិបតេយ្យคล้ายๆហើយនឹងរបបផ្ដាច់ការហើយយើងនឹងពិនិត្យមើលទៀតដែរថាតើកម្ពុជាអាចប្រើឈ្មោះជាប្រទេសប្រជាធិបតេយ្យនឹងប៉ុន្តែមានការអនុវត្តជាប្រទេសផ្ដាច់ការនោះយ៉ាងដូចម្ដេចខ្លះហើយមួយវិញទៀតក៏យើងនឹងពិនិត្យមើលដែរថាតើប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតគឺជាតួអង្គសំខាន់នៅក្នុងដំណើរការប្រជាធិបតេយ្យនឹងអាចនិយាយបានថាគឺជាម្ចាស់អំណាចនោះតើពួកគាត់ត្រូវត្រៀមខ្លួនបែបណានៅក្នុងការបោះឆ្នោតនៅពេលខាងមុខនេះដើម្បីឲ្យការបោះឆ្នោតនឹងគឺធានាបាននៅប្រជាធិបតេយ្យពិតប្រាកដមួយនោះចាសសនងចាចានៅពេលបន្តិចទៀតសូមលោកនាងរងចាំទស្សនាកិច្ចពិភាក្សារបស់អ្នកស្រីសុជីវីនេះរំអិតចាហើយសូមអរគុណនិងជំរាបលាអ្នកត្រីអ្នកស្រីត្រឹមតែប៉ុណ្ណេះសិនហើយជួបគ្នាបន្តិចទៀតចាចាសូមអរគុណចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាសម្រាប់លោកនាងដែលកំពុងតែស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីនេះដំណើរគ្នាទៅនឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនៅនាងកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីចង្ងាកមកសក្តីរាយការណ៍តាក់ទងទៅនឹងវិស័យអប់រំនៅក្នុងអំឡុងមានវិបត្តិ COVID-19 នេះវិញសិស្សថ្នាក់ទី9និងថ្នាក់ទី12បានចូលរៀនផ្ទាល់នៅសាលាវិញហើយក្រោយពីរៀនតាមអនឡាញជាច្រើនខែមកនោះជាមួយគ្នានេះរដ្ឋាភិបាលក៏នឹងប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យកុមារដែលមានអាយុចន្លោះពី6ឆ្នាំឡើងទៅនៅក្នុងចុងសប្តាហ៍នេះចាសសូមលោកនាងស្ដាប់សក្តីរាយការណ៍របស់លោកជីវតាអំពីរឿងនេះការបើកសាលាឲ្យចូលរៀនវិញនៅថ្ងៃទី15កញ្ញាគឺផ្ដោតសំខាន់ទៅលើថ្នាក់ទី9និងថ្នាក់ទី12ដែលជាឆ្នាំប្រឡងចំណែកសិស្សថ្នាក់ទី7ទី8ទី10និងទី11ត្រូវសិក្សាពីចម្ងាយឬតាមប្រព័ន្ធអនឡាញបន្តទៀតសិស្សថ្នាក់ទី12នៃវិទ្យាល័យហ៊ុនសែនប៊ុនរ៉ានីផ្សារដើមថ្កូវលោកស៊ុនសៀងហាក់ឲ្យដឹងថាខាងសាលារៀនបានរៀបចំប្រព័ន្ធអនាម័យល្អបង្កលក្ខណៈងាយស្រួលដល់ការចូលរៀនវិញនិងបានតម្រូវឲ្យសិស្សនិងគ្រូរក្សាគម្លាតសុវត្ថិភាពគ្រប់ពេលលោកបន្តថាការរៀននៅក្នុងសាលាមានភាពល្អប្រសើរជាងការរៀនពីចម្ងាយតែយ៉ាងណាសិស្សថ្នាក់ទី12រូបនេះនៅតែបារម្ភពីការឆ្លងជំងឺ COVID-19 ព្រោះជំងឺនេះនៅតែបន្តរាតត្បាតខ្លាំងពូវាបានតល់ជាមួយគ្រូបរិញ្ញាបត្រហ្នឹងមកបារម្ភខ្លះដែរបងប៉ុន្តែខាងសាលាគាត់មានការរៀបចំដូចជាបញ្ញាករដែលសារកម្រិតអីហ្នឹងបងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួនរុនបានអនុញ្ញាតឲ្យបើកសាលារៀនកម្រិតអនុវិទ្យាល័យនិងវិទ្យាល័យតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែយ៉ាងណាកាលពីថ្ងៃទី13កញ្ញាលោករដ្ឋមន្ត្រីបានណែនាំឲ្យគណៈគ្រប់គ្រងសាលារៀនទាំងអស់បង្កើនគណៈកម្មការត្រួតពិនិត្យសុខភាពតាមគ្រឹះស្ថានសិក្សាការកំណត់ចំនួនសិស្សក្នុងមួយថ្នាក់ច្រើនបំផុតត្រឹម15នាក់ការពាក់ម៉ាស់ការរក្សាគម្លាតសម្អាតថ្នាក់និងបាញ់ថ្នាំសម្លាប់មេរោគជាប្រចាំការវាស់កម្ដៅលាងដៃជាប្រចាំសុវត្ថិភាពផ្នែកចំណីអាហារនិងហាមលេងជុំគ្នាជាដើមក្រសួងអប់រំក៏បានអនុញ្ញាតឲ្យគណៈគ្រប់គ្រងសាលាអាចផ្អាកការសិក្សានៅតាមសាលារៀនវិញជាបន្ទាន់ដែរក្នុងករណីមានការឆ្លងរាតត្បាតជំងឺ COVID-19 នៅក្នុងថ្ងៃចាប់ផ្ដើមដំណើរការសាលារៀនឡើងវិញនេះអាជ្ញាធររាជធានីខេត្តមួយចំនួនបានចុះទៅពិនិត្យមើលស្ថានភាពទីតាំងសាលារៀនមួយចំនួនដែរថ្លែងពីវិទ្យាល័យព្រះស៊ីសុវត្ថិអភិបាលរាជធានីភ្នំពេញលោកខួងស្រីបញ្ជាក់ថាអាជ្ញាធរបានអនុញ្ញាតឲ្យអនុនិងវិទ្យាល័យទាំងរដ្ឋទាំងឯកជនជាង200គ្រឹះស្ថាននៅភ្នំពេញអាចបើកដំណើរការចូលរៀនវិញទាំងអស់ដោយបដូរទីតាំងយកសំណាក់ឬមណ្ឌលចតាល័យស័កចេញពីសាលារៀនអស់ហើយប៉ុន្តែនៅតាមខេត្តមួយចំនួនវិញមិនទាន់អាចបើកសាលារៀនវិញបានទេប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីឲ្យដឹងថា
តាមសាលារៀនមួយចំនួនដែលធ្លាប់ជាមណ្ឌលចតាល័យស័កកំពុងសម្អាតនៅឡើយបន្ថែមពីនេះអ្នកឃ្លាំមើលរូបនេះក៏មិនគ្រប់គ្រងចំពោះការបើកសាលារៀនក្នុងស្ថានភាពប្រថុយប្រថាននឹងការឆ្លងជំងឺបែបនេះទេព្រោះអ្នកស្រីថាមេរោគបំលែងថ្មី Delta នៃជំងឺ COVID-19 អាចឆ្លងទ្រង់ទ្រាយធំឡើងវិញគ្រប់ពេលអ្នកស្រីចង់ឲ្យក្រសួងអប់រំពន្យាការចូលរៀនផ្ទាល់បន្តទៀតដើម្បីរងចាំការប្រកាសរបស់ក្រសួងសុខាភិបាលសិនពួកអីយើងថាខ្លាំងសុខភាពល្អទៅតែរងចាំទៅបើយើងទៅរៀនហើយដើម្បីយកជំងឺមកទេយើងអត់មានសេចក្តីសុខទេជាមួយគ្នានេះនៅថ្ងៃទី15កញ្ញាដដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថារដ្ឋាភិបាលនឹងបើកយុទ្ធនាការចាក់វ៉ាក់សាំងឲ្យកុមារអាយុពី6ឆ្នាំឡើងទៅនៅថ្ងៃសុក្រចុងសប្តាហ៍នេះតទៅលោកអះអាងដូចមុនដែរថាការចាក់វ៉ាក់សាំងនេះដើម្បីឈានទៅរកការបើកសាលារៀនថ្នាក់បឋមសិក្សាឡើងវិញប៉ុន្តែលោកនាយករដ្ឋមន្ត្រីមិនបានបញ្ជាក់ថារដ្ឋាភិបាលនឹងប្រើប្រាស់វ៉ាក់សាំងប្រភេទណាចាក់ឲ្យកុមារពីអាយុ6ឆ្នាំដល់11ឆ្នាំនោះទេអ្នកឃ្លាំមើលវិស័យអប់រំចង់ឲ្យរដ្ឋាភិបាលរកការបញ្ជាក់ពីគុណភាពវ៉ាក់សាំងចំពោះកុមារពីខាងអង្គការសុខភាពពិភពលោកសិនដើម្បីបញ្ជាហានិភ័យអ្នកពិគ្រោះយោបល់ឯករាជ្យផ្នែកគោលការណ៍នយោបាយអប់រំលោកសេងហុងស្វាគមន៍ចំពោះគម្រោងយុទ្ធនាការចាក់វ៉ាក់សាំងឲ្យកុមារពីអាយុ6ឆ្នាំដល់11ឆ្នាំនិងបើកសាលារៀនឡើងវិញនៅកម្រិតអនុនិងវិទ្យាល័យតែទោះជាយ៉ាងណាលោកជំរុញឲ្យរដ្ឋាភិបាលបង្ហាញទិន្នន័យអំពីការចាក់វ៉ាក់សាំងលើកុមារអាយុពី6ឆ្នាំឡើងទៅនឹងត្រូវប្រឹក្សាជាមួយអង្គការសុខភាពពិភពលោកឲ្យបានច្បាស់សិនមុននឹងចាប់ផ្ដើមចាក់ឲ្យកុមារតាមខ្ញុំយល់អាចថាលឿនបន្តិចពេកក៏ថាបានព្រោះដូចជាមិនទាន់មានដំណឹងទូលំទូលាយណាកិច្ចការងារនឹងនៅប្រទេសផ្សេងណាប្រហែលជាត្រូវ clarify ជាមួយ WHO បន្តិចតាមមើលទៅលើចំណុចហ្នឹងព្រោះខ្ញុំដូចជាលះហិតដែរខ្ញុំក៏ទាន់បានធ្វើការស្រាវជ្រាវពីបញ្ហាហ្នឹងដែរចំណែកអ្នកជំនាញវិទ្យាសាស្ត្រក៏នៅតែមានមន្ទិលអំពីគុណភាពវ៉ាក់សាំងក្នុងការចាក់ឲ្យកុមារក្រោមអាយុ12ឆ្នាំដែរព្រោះកន្លងទៅមន្ត្រីជាន់ខ្ពស់ក្នុងក្រសួងសុខាភិបាលតែងតែបកស្រាយផ្ទុយគ្នាពីគុណភាពវ៉ាក់សាំងប្រធានសមាគមគ្រូពេទ្យគុណភាពកម្ពុជាលោកអ៊ូចវិធីពន្យល់ថាកុមារមានភាពប្រឈមខ្ពស់និងងាយប្រតិកម្មវ៉ាក់សាំងជាងមនុស្សចាស់ដូច្នេះមន្ត្រីក្រសួងសុខាភិបាលគួរតែបញ្ជូនវ៉ាក់សាំងទៅមន្ទីរពិសោធន៍មើលគុណភាពឲ្យច្បាស់សិនហើយត្រូវហ៊ានប្រាប់ការពិតទៅលោកនាយករដ្ឋមន្ត្រីអំពីគុណភាពវ៉ាក់សាំងនោះក្នុងករណីមានភាពមិនប្រក្រតីណាមួយលោកក៏ជំរុញឲ្យមន្ត្រីសុខាភិបាលកម្ពុជាប្រឹក្សាជាមួយអង្គការសុខភាពពិភពលោកសិនដែរមុននឹងចាប់ផ្ដើមយុទ្ធនាការនេះបងនិយាយលោកបានតារូបរាងខាងក្រៅទេប៉ុន្តែអាផ្ទៃក្នុងនៃយូស៊ីមីរបស់វាមានច្រើនណាស់ដែលយកពីសម្បកមេរោគយកពីគេហៅប្រូតេអ៊ីននៃមេរោគហ្នឹងយកមកដើម្បីបន្តឲ្យវាមានជីវិតមកជួយខ្លួនយើងហ្នឹងអាហ្នឹងត្រូវតែបញ្យល់ប្រាប់លោកដឹងច្បាស់ព្រោះលោកបានធ្វើម៉េចឲ្យតាបាទំពាំងដែលកំពុងតែលូតហ្នឹងឲ្យវាលូតល្អកុំឲ្យក្រិនអាស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវ៉ាន់ឌីនបានទេនៅថ្ងៃទី15កញ្ញាគិតត្រឹមថ្ងៃដដែលនេះក្រសួងសុខាភិបាលបានចាក់វ៉ាក់សាំងឲ្យកុមារនិងយុវវ័យដែលមានអាយុចាប់ពី12ឆ្នាំដល់18ឆ្នាំបានប្រមាណ1លាន7សែននាក់ហើយខណៈពលរដ្ឋដែលបានចាក់វ៉ាក់សាំងសរុបបានជាង9លាននាក់ហើយតែទោះជាយ៉ាងណាចំនួនអ្នកដែលឆ្លងជំងឺ COVID-19 នៅតែមានអត្រាខ្ពស់នៅឡើយខ្ញុំជីវិតាអាស៊ីសេរីចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងសំណុំរឿងអតីតព្រះសង្ឃខ្មែរក្រោមប៉ាងសូដាត្រូវបានសមត្ថកិច្ចបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយអាជ្ញាធរចាប់សឹកនិងបាត់ដំណឹងអស់ជិត2សប្តាហ៍សមាគមខ្មែរកម្ពុជាក្រោមដែលតាមដានសំណុំរឿងនេះឲ្យដឹងថាការចាប់ឃុំខ្លួនអតីតសង្ឃរូបនេះពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថារារាំងវិធានការបង្ការជំងឺ COVID-19 និងមិនបានអនុវត្តតាមការសន្យាជាមួយសមត្ថកិច្ចចាប់ពីរដ្ឋនៅ Washington លោកសនចាន់រដ្ឋារាយការណ៍ព័ត៌មាននេះសមាគមខ្មែរកម្ពុជាក្រោមចាត់តុកានៃឃុំខ្លួនអតីតសង្ឃខ្មែរកម្ពុជាក្រោមអន្តិតប៉ាងសដាជាករណីគម្រាមកំហែងជាជាងការអនុវត្តផ្លូវច្បាប់សមាគមក៏ត្រៀមផ្ដល់មេធាវីដើម្បីជួយការពារក្តីដល់អតីតប្រជាតកាវត្តវង្គត់បរិយស្រីព្រំពេញថ្មីខេត្តកំពង់ចាមអន្តិតប៉ាងសដាបើសម័យខ្លួនឬគ្រូសាស្ត្រស្នាសុំលេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រោមលោកប៊ុនមនីឲ្យដឹងនៅថ្ងៃទី15ខែកញ្ញាថាការចាប់ខ្លួនអតីតសង្ឃខ្មែរកម្ពុជាក្រោមរូបនេះ
ជាប់ពាក់ព័ន្ធនឹងករណីសង្ស័យ2គឺសមាជិកក្រុងព្រំពេញចាប់ប្រកាន់ថាលោកប៉ាងសូដាមិនបានធ្វើតាមការសន្យាជាមួយសមាជិកលោកបន្តថាករណីមួយទៀតសមាជិកចាប់ប្រកាន់លោកប៉ាងសូដាថាបានរារាំងវិធានការបង្ការការពារការរីករាលដាល COVID-19 របស់សមាជិកលោកដឹងទៀតថាការចាប់ខ្លួនអតីតសង្ឃប៉ាងសូដាកើតឡើងក្នុងទឹកដីរាជធានីភ្នំពេញកាលពីថ្ងៃទី14ខែកញ្ញាបន្តែដល់ពេលគេប្រលែងប្រាប់គាត់គេប្រលែងឲ្យគាត់តែគេស្ដាមថានឹងជុំកំអុយបាត់ទូរស័ព្ទនោះឲ្យសោះទៅទូរស័ព្ទនោះបើសម្រាប់ការតំណែងតំណងគ្នាអញ្ចឹងណាគាត់ក៏បាត់តែទូរស័ព្ទហ្នឹងទៅហើយអញ្ចឹងធ្វើឲ្យបញ្ហាហ្នឹងក៏វាអាចកើតឡើងក្រោយពេលតាមដែលខ្ញុំដឹងហ្នឹងនៅគាត់និយាយប្រាប់ហ្នឹងក៏មានកត្តាបញ្ហាហ្នឹងដែរក៏ថាគេប្រលែងឲ្យប៉ុន្តែមិនអនុវត្តតាមការស្នើរបស់គេហើយដល់អញ្ចឹងទៅដល់ពេលថ្ងៃទីម្សិលមិញបានគេសាកជួបរឿងរ៉ាវហ្នឹងទៅគេទៅប្រជុំគាត់ហ្នឹងទៅបិសហ្នឹងទៅលោកប៊ុនមនីប្រាប់វិទ្យុអេស៊ីសេរីទៀតថាសមាគមខ្មែរកម្ពុជាក្រោមបានតាក់ទងទៅសញ្ញាលោកប៉ាងសូដាពីការផ្ដល់មេធាវីជួយការពារក្តីប៉ុន្តែសញ្ញាអតីតសង្ឃរំនេះនៅស្ទាក់ស្ទើរមិនទាន់ឆ្លើយតបបែបណានៅឡើយទេដោយប្រាប់ថាពេលនេះពួកគេកំពុងពឹងពាក់ថ្នាក់លើម្នាក់ឲ្យជួយសម្របសម្រួលរឿងនេះពួកខ្ញុំបានត្រៀមលក្ខណៈឲ្យអស់ហើយថានឹងជួយគាត់នឹងហើយយើងមានពីផ្នែកក្រមយើងស្ដាប់នឹងថានឹងជួយគាត់ប៉ុន្តែដល់ពេលគ្រួសារគាត់ចាឆ្លើយមកអញ្ចឹងមកគឺយើងខ្ញុំនឹងដូចជាការខកដែរទេហ្នឹងប៉ុន្តែมันខកចិត្តទៅអីខ្លាំងខ្លាទេគាត់ថាយើងត្រៀមឲ្យអស់ហើយប៉ុន្តែដល់ពេលចម្លើយមកពីគ្រួសាររបស់គាត់ថាគាត់បានទៅតំណែងតំណងជាមួយអ្នកលើណាមួយជួយសម្រួលកិច្ចការងាររបស់លោកគ្រូនឹងហើយវិទ្យុអនស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីប្អូនប្រុសលោកប៉ាងសូដាប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបនៅឡើយទេឯមេធាវីខ្មែរកម្ពុជាក្រោមលោកស៊ុនជំជួនប្រាប់ថាក្នុងនាមលោកជាខ្មែរក្រោមដូចគ្នាលោកត្រៀមខ្លួនជានិច្ចនៅក្នុងការជួយការពារក្តីដល់អតីតប៉ាងសូដាប៉ុន្តែគឺមិនដល់ថ្ងៃទី15ខែកញ្ញាលោកមិនទាន់ទទួលបានសំណើពីជនជាប់ឃុំនិងសាច់ញាតិនៅឡើយទេទាក់ទងករណីឃុំខ្លួននេះអ្នកនាំពាក្យនគរបាលរាជធានីភ្នំពេញលោកសានសុកសិហានិយាយថាគ្មានករណីឃុំខ្លួននេះទេអេខ្ញុំមិនដឹងតែខ្ញុំដឹងតែអត់មានបើមិនមានខ្ញុំទទួលបានព័ត៌មានខ្ញុំដឹងតែអត់មានទោះបីជាមានការអះអាងបែបនេះពីលោកសានសុកសិហាក៏ប៉ុន្តែក្រុមការងារសមាគមខ្មែរកម្ពុជាក្រោមសុទ្ធតែលើកឡើងដោយដូចគ្នាថាអតីតប៉ាងសូដាត្រូវបានសមាជិកចាប់ខ្លួននិងយកទៅឃុំនៅពន្ធនាគារព្រៃសរហើយវិទ្យុអេស៊ីសេរីមិនទាន់អាចសុំការបំភ្លឺបន្ថែមពីអ្នកនាំពាក្យពន្ធនាគារលោកនុតសាវណ្ណានៅថ្ងៃទី15ខែកញ្ញាបាននៅឡើយទេលោកប៉ាងសូដាត្រូវបានមន្ត្រីសង្ឃខេត្តកំពង់ចាមចាប់ផ្សឹងនៅមជួនមកសាកសួរបន្តនៅភ្នំពេញក្នុងក្រសួងមហាផ្ទៃកាលពីថ្ងៃទី2ខែកញ្ញាដំបងឡាអាញាធរចាប់ប្រកាន់ថាលោកបានល្មើសវិធានការទប់ស្កាត់ការឆ្លងរាលដាល COVID-19 ប៉ុន្តែចុងក្រោយលោកប៉ាងសូដាប្រាប់ប្រព័ន្ធឃោសនាលោកហ៊ុនសែនថាលោកបានប្រព្រឹត្តអសីលធម៌ប៉ះពាល់ដល់ព្រះពុទ្ធសាសនាទៅវិញបើទោះបីជានេះក្តីសង្គមស៊ីវិលថាការសារភាពនេះហាក់បីធ្វើឡើងដោយការបង្ខំនិងការរៀបចំទុកជាមុនអតីតសង្ឃខ្មែរកម្ពុជាក្រោមលោកប៉ាងសូដាជាប្រជាអធិការវត្តមង្គលបុរីសេរីភ្នំពេញថ្មីខេត្តកំពង់ចាមតាំងពីឆ្នាំ1995រហូតដល់ថ្ងៃចាប់ផ្សឹកក្រៅជាប្រជាអធិការវត្តព្រះអង្គក៏ជាទីប្រសានិងជាធម្មទូនសម្រាប់សង្ឃរាជនុនងាត់ផងដែរក្រៅពីការងារសាសនាព្រះអង្គក៏សកម្មនឹងការងារសង្គមដោយឧបត្ថម្ភថវិកាស្បៀងអាហារនិងសម្ភារៈដល់ពលរដ្ឋក្រីក្រជាដើមប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាលោកតាំងសារ៉ាប្រាប់ថាពេលនេះសហព័ន្ធរបស់លោកកំពុងរងចាំមើលចំណាត់ការរបស់តុលាការសិនលោកថាបើតុលាការមិនផ្ដល់យុត្តិធម៌រឿងនេះខាងសហព័ន្ធនឹងធ្វើអន្តរាគមន៍ខ្ញុំសនចន្ទថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីចាក្រៅពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram ចាលោករនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអេស៊ីសេរីបានតាមតំណ link www.instagram.com/rfa ខ្មែរចាវិទ្យុអេស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងបបែបដើម្បីឲ្យលោកលាននាងងាយស្រួលតាមដានការផ្សាយរបស់យើងគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកលាននាងចាសសូមអរគុណ
ចលនានាងកញ្ញាប្រិមមស្ដាប់ជាទីមេត្រីងាកមកសក្តីរេការមួយផ្សេងទៀតអ្នកកសែត2អ្នកប្រួយបារម្ភអំពីសវត្ថភាពដោយខ្លាចមន្ត្រីតុលាការឃុំខ្លួនក្រោយពីពួកគាត់បានចោះយកព័ត៌មានករណីឈូសឆាយប្រិយសាធារណៈរបស់រដ្ឋស្ថិតនៅក្នុងស្រុកគូលែននៃខេត្តព្រះវិហារចាការប្រួយបារម្ភនេះគឺដោយសារតែស្ថាប័នអัยការបានចេញដីកាកោះហៅឲ្យពួកគាត់ចូលបំភ្លឺជាលើកទី2នៅថ្ងៃទី21ខែកញ្ញាខាងមុខនេះនៅក្នុងសំណុំរឿងព្រមត្តន4ករណីចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះអ្នកកសែត2នាក់ត្រូវជាបងប្អូនបង្កើតនឹងគ្នាហើយម្នាក់ជាអ្នកយកព័ត៌មានឲ្យទូរទស្សន៍ហងមាសលោកទ្រីវិជ្ជការនិងម្នាក់ទៀតជាអ្នកយកព័ត៌មានឲ្យទូរទស្សន៍ Night TV ប្រចាំខេត្តព្រះវិហារគឺលោកទ្រីសុផលកំពុងស្វែងរកយុត្តិធម៌ផ្នែកច្បាប់ពីក្រសួងព័ត៌មានក្រសួងយុត្តិធម៌និងអង្គភាពប្រឆាំងអំពើពុករលួយជាពួកគាត់អះអាងថាប្រេកអញ្ញារងអមសាលាដំបងខេត្តព្រះវិហារលោកវុទ្ធសាវីគឺជាដើមបណ្ដឹងក្នុងសំណុំរឿងនេះហើយព្រមមានពួកលោកថានឹងចាត់វិធានការតាមច្បាប់លើពួកលោកប៉ះសិនបើមិនបានកែតម្រូវសេចក្តីរាយការណ៍ព័ត៌មាននោះទេចារអ្នករាយការណ៍ព័ត៌មានឲ្យទូរទស្សន៍ហងមាសប្រចាំខេត្តព្រះវិហារលោកទ្រីវិជ្ជការបញ្ជាក់ប្រាប់វិទ្យុអសីស្រីថាដើមបណ្ដឹងក្នុងសំណុំរឿងនេះគឺជាប្រេកអញ្ញារងខេត្តព្រះវិហារហើយអ្នកដែលសម្រេចរឿងនេះក៏ជាស្ថាប័នអัยការខេត្តនេះផងដែរចាប់ប្រការនេះហើយដែលធ្វើឲ្យលោកភ័យព្រួយពីសុវត្ថិភាពព្រោះអាចនឹងមានភាពមិនប្រក្រតីច្រើននិងខ្វះតម្លាភាពក្នុងការអនុវត្តច្បាប់ហើយនេះលោកក៏បានស្នើឲ្យមេធាវីរបស់លោកដាក់ពាក្យស្នើសុំផ្ទេរសមត្ថកិច្ចសំណុំរឿងនេះទៅសាលាដំបងរាជធានីភ្នំពេញវិញក៏ប៉ុន្តែនៅមិនទាន់មានការឆ្លើយតបនៅឡើយមកដល់ពេលនេះខ្ញុំយល់ឃើញថាការចេញនីការរបស់គាត់ធ្វើឲ្យមានការព្រួយបារម្ភរបស់ខ្ញុំមួយដែលគេមានបំណងអ្វីមួយមកលើខ្ញុំណារឿងនេះខ្ញុំមិនបានទៅប្រព្រឹត្តអ្វីដ៏ហួសហេតុដោយតែគាត់ចោទប្រកាន់ខ្ញុំពីបទឧក្រិដ្ឋទាំងអស់ហ្នឹងទេគ្រាន់តែខ្ញុំធ្វើការផ្សព្វផ្សាយព័ត៌មានអ្វីដែលជាការពិតសោះហេតុអីបានគាត់បែរជាមកចោទប្រកាន់ខ្ញុំទាំងអស់ហ្នឹងឲ្យសំណងខ្ញុំម្នាក់2000ដុល្លារអញ្ចឹងចំណុចនេះហើយដែលខ្ញុំគិតថាជាភាពមិនប្រក្រតីមួយតើលុយហ្នឹងវាចេញពីណាមកជាលោកទ្រីវិជ្ជការបន្ថែមទៀតថាការប្តឹងផ្ដល់នេះធ្វើឡើងនៅបន្ទាប់ពីពួកគាត់បដិសេធមិនទទួលលុយ4000ដុល្លារពីមនុស្សចំណិតរបស់ប្រធានអង្គរងលោកវុទ្ធសាវីលោកសង្ស័យថាលុយទាំងនេះគឺជាការសូកប៉ាន់ដើម្បីឲ្យពួកលោកបិទព័ត៌មានកាលពីថ្ងៃទី8ខែកញ្ញាប្រធានអង្គរខេត្តព្រះវិហារលោកទីសវណ្ថលបានចេញនៃការកោះហៅលោកទ្រីវិជ្ជការនិងលោកទ្រីសុផលឲ្យចូលខ្លួនបំភ្លឺពីដំណើររឿងដែលធ្វើឲ្យបាត់បង់ជំនឿលើសេចក្តីសម្រេចរបស់តុលាការដោយបានចុះផ្សាយសរសេរបញ្ឆិតបញ្ឈៀងដើម្បីឲ្យមានការសង្ស័យលើបុគ្គលណាម្នាក់ប៉ះពាល់ដល់អកម្បាំងវិជ្ជាជីវៈហើយនឹងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចកាលពីខែមីនាឆ្នាំ2021អ្នកកាសែតទាំងពីរអ្នកនេះបានធ្វើដំណើររួមគ្នាជាមួយស្ថាប័នអัยការពីរអ្នកគឺប្រធានអង្គរងលោកវុទ្ធសាវីនិងប្រធានអង្គរលោកទីសវណ្ថលដើម្បីបង្ក្រាបបទល្មើសព្រៃឈើករណីដែលឈូសឆាយដីព្រៃរដ្ឋនៅក្នុងឃុំត្បែង2ស្រុកភ្នំគូលែនចាការបង្ក្រាបបទល្មើសនៅពេលនោះមានករណីប្រាំអំពើហិង្សាកើតឡើងបន្តបន្ទាប់គ្នារហូតដល់មានមនុស្ស3នាក់ដែលពាក់ព័ន្ធនឹងការឈូសឆាយដីព្រៃនេះត្រូវបានតុលាការឃុំខ្លួនជាបណ្ដោះអាសន្នកាលពីខែមិថុនាឆ្នាំ2021ដោយបានចោទពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសប៉ុន្តែក្រោយមកមានការដោះលែងអ្នកទាំងនោះដោយដាក់នៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការកាលពីថ្ងៃទី11ខែសីហាឆ្នាំ2021ឆ្លើយតបនឹងការចោទប្រកាន់នេះអ្នកនាំពាក្យអัยការអមសាលាដំបងខេត្តព្រះវិហារលោកវុទ្ធសាវីបដិសេធថាលោកមិនមែនជាដើមបណ្ដឹងក្នុងសំណុំរឿងនេះទេហើយថាសំណុំរឿងនេះចង់ចោតអាចពឹងមេធាវីចម្លងសំណុំរឿងដើម្បីស្វែងរកដើមបណ្ដឹងណាមួយពិតប្រាកដបានលោកក៏បានផ្ដាច់ទូរស័ព្ទនៅពេលដែលអ្នកយកព័ត៌មានវិទ្យុអសីស្រីសាកសួរពីករណីលុយ4000ដុល្លារដែលមានមនុស្សចំណិតរបស់លោកម្នាក់ប្រកាសជូនដល់អ្នកកសែតពីអ្នកនោះជាធ្នូនឹងការបិទព័ត៌មានអត់គាត់ដាក់មេធាវីមកពិនិត្យមើលសំណុំរឿងមកដឹងហើយអត់មានបានដឹងគាត់អីចឹងណាព្រោះខ្ញុំអត់បានដឹងគាត់ផង
ចាជុំវិញរឿងនេះនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាលោកណវីស្នើឲ្យស្ថាប័នជាតិពាក់ព័ន្ធដែលអ្នកសារព័ត៌មានទាំងពីររូបនេះសូមកិច្ចអន្តរាគមន៍នោះគួរតែចុះស្រាវជ្រាវឲ្យស៊ីជម្រៅដើម្បីធានាថាគ្រប់ភាគីពាក់ព័ន្ធទទួលបានយុត្តិធម៌ស្របពេលដែលសំណុំរឿងនេះអ្នកប្តឹងផ្តល់និងអ្នកចាត់ប្រកាន់គឺជាអ្នកអនុវត្តច្បាប់ខ្ញុំគិតថាគឺជារឿងមួយដែលគួរតែមានការយកចិត្តទុកដាក់ជាពិសេសដើម្បីធានាថាគ្រប់ភាគីពាក់ព័ន្ធទទួលបាននូវយុត្តិធម៌ជាពិសេសគឺអ្នកសារព័ត៌មានដែលជាភ្នាក់ងារមួយសំខាន់នៅក្នុងការដែលបំភ្លឺនៅបញ្ហាផ្សេងផ្សេងរបស់សង្គមឬមួយក៏ជាផ្នែកជាច្រមុះនៅក្នុងការពិនិត្យតាមដានចំពោះករណីនីតិធម៌ហើយនឹងរឿងបញ្ហាដែលវាពាក់ព័ន្ធជាមួយនឹងតម្លាភាពនៅក្នុងសង្គមរបស់យើងបាទជាតំណាងឯកការខេត្តព្រះវិហារបានថ្លែងក្នុងសេចក្តីថ្លែងហេតុកាលពីថ្ងៃទី17ខែសីហាឆ្នាំ2021ដែលបានអះអាងថាស្ថាប័នឯកការកំពុងពិភាក្សាលើចំណាត់ការច្បាប់ទៅលើអ្នកកាសែត2អ្នកនេះដែលបានផ្ដល់វីដេអូផុសតាំងក្នុងសំណុំរឿងព្រហ្មទណ្ឌតើឲ្យគេហទំព័រទូរទស្សន៍អនឡាញខ្មែរម្ចាស់ការដើម្បីចុះផ្សាយលើពីនេះថែមទាំងបញ្ចេញមតិក្នុងក្រុមតាមបណ្ដាញសង្គម Telegram ដោយលើកឡើងថាអយុត្តិធម៌ចំពោះខ្លួនមិនទទួលសំណងទាំងពួកគេទាំងពីរនាក់ពុំមែនជាដើមបណ្ដឹងក្នុងសំណុំរឿងរដ្ឋប្បវេណីនេះឡើយចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington ចា៎លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកិច្ចចរចាត្រីភាគីស្ដីពីប្រាក់ឈ្នួលគោលឆ្នាំ2022សម្រាប់កម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងកាលពីថ្ងៃទី14ខែកញ្ញាម្សិលមិញមិនទាន់ចុះសម្រុងគ្នានៅឡើយទេដោយភាគីនីមួយៗមានអំណះអំណាងរៀងៗខ្លួនផ្អែកទៅលើកត្តាសេដ្ឋកិច្ចសង្គមប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី15ខែកញ្ញានេះថាភាគីនិយោជកឬក្រុមហ៊ុនមិនត្រឹមតែមិនដំឡើងទេតែបែរជាស្នើបន្ថយប្រាក់ឈ្នួលគោលរបស់កម្មកររហូតទៅដល់ជាង8ដុល្លារទៅវិញគឺពីចំនួន192ដុល្លារក្នុងមួយខែទៅជាប្រាក់ឈ្នួលគោលនៅឆ្នាំ2020នោះមកនៅត្រឹមជាង183ដុល្លារវិញចំពោះតួលេខដែលបង្ហាញដោយភាគីក្រសួងការងារវិញគឺបានកំណត់យកត្រឹម 191.9 ដុល្លារលោកបន្តថាភាគីសហជីពនៅតែរក្សាចំហសមដំឡើង 22.2 ដុល្លារឬស្មើនឹងប្រាក់ឈ្នួលគោលរបស់កម្មករនិយោជិតចំនួន 214.2 ដុល្លារក្នុងមួយខែលោកបញ្ជាក់ថាមូលហេតុដែលសមដំឡើងប្រាក់ឈ្នួលគោលនេះគឺដោយសារតែការរស់នៅប្រចាំថ្ងៃរបស់កម្មករត្រូវចំណាយប្រាក់ច្រើនជាងមុនដោយសារតែទំនិញសព្វសារពើឡើងថ្លៃជាដើមកិច្ចប្រជុំនេះគឺបានធ្វើទៅដោយមិនមានការឯកភាពនេះទេគឺខាងយោជក់នៅតែប្រកាន់គោលចំហបែបនេះដោយយោងថាវិបត្តិ COVID-19 ហ្នឹងវាមានបញ្ហាច្រើនហើយសូមតែរក្សាការងារទៅហើយប្រជាពលរដ្ឋមានការចងចាំជាដើមហើយខាងរដ្ឋាភិបាលក៏បានបង្ហាញចំហថាការកណនារបស់ខ្លួនហ្នឹងទៅគឺថាបញ្ហា COVID នេះគឺជាឧបសគ្គមួយដែលมันទាន់មានការឡើងនេះទេហើយខាងកម្មករយុចិត្តយល់ឃើញថាអ្វីដែលប្រាក់ឈ្នួលគួរតែត្រូវឡើងដោយសារតែកម្មករមានការពិបាកហើយអតិផរណាវាឡើងដល់ 3% នោះហើយផលិតភាពនឹងក៏ឡើង 2.6% ដែរហើយការប្រកួតប្រជែងពីចុងក្រោយនេះកម្ពុជានៅតែមានសក្តានុពលហើយឱកាសនៃចំណេញនៅក្នុងវិស័យហ្នឹងគឺកម្ពុជាក៏នៅតែចំណេញរហូតដល់ទៅ5ទៅ700លានដុល្លារនោះដែលជាចំនួនមួយធំហើយដូច្នេះខាងសហជីពនៅតែស្នើឲ្យពិចារណាប្រធានសហភាពការងារកម្ពុជារូបនេះបន្តថាទោះបីជាកិច្ចពិភាក្សាលើកនេះមិនទាន់ចុះសម្រុងគ្នាក៏ដោយក៏ភាគីទាំងអស់យល់ព្រមទៅប្រជុំពិភាក្សាគ្នាផ្ទៃក្នុងជាមួយអ្នកជំនាញរបស់ខ្លួននីមួយៗដើម្បីឈានទៅជួបចរចាលើបញ្ហាប្រាក់ឈ្នួលគោលសម្រាប់កម្មករនៅក្នុងឆ្នាំ2022បន្តទៀតនៅថ្ងៃទី21ខែកញ្ញាខាងមុខការស្រាវជ្រាវរបស់សហជីពរកឃើញថានៅក្នុងសមាជិកគ្រួសារដែលមានគ្នា5នាក់គឺមានសមាជិកតែ2នាក់ប៉ុណ្ណោះដែលអាចរកចំណូលសម្រាប់គប់គង់ក្នុងគ្រួសារបានរីឯប្រាក់ចំណូលទៀតសោតក៏មានចំនួនតិចតួចនិងមិនអាចទ្រទ្រង់ជីវភាពរស់នៅឲ្យបានសមរម្យនោះទេដោយសារតែពួកគេត្រូវចាយវាយប្រចាំថ្ងៃសងបំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុនិងចំណាយលើការឈឺថ្កាត់ជាដើម
ចាលោកនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចាតតងទៅនឹងសក្តីរាយការណ៍នេះយើងមានសម្ភារខ្លីមួយជាមួយលោកអាធុនគឺជាប្រធានសហភាពការងារកម្ពុជាដែលលោកនឹងបកស្រាយបន្ថែមជុំវិញបញ្ហានេះចាចាហើយយើងភ្ជាប់លោកអាធុនតាមប្រព័ន្ធវីដេអូ Skype ចាហើយបាទចានេះខ្ញុំសូមជម្រាបសួរលោកអាធុនចាបាទជម្រាបសួរបាទចាលោកអធនតាក់ទងទៅនឹងបញ្ហានេះដោយដែលសេចក្តីរាយការណ៍ដែលខ្ញុំបានលើកឡើងអំបញ្មិញហ្នឹងគឺថាតួលេខពីខាងរដ្ឋាភិបាលហើយនិងខាងនយោជកខាងសហជីពនឹងតំណាងឲ្យកម្មករហ្នឹងគឺមិនទាន់ត្រូវរើគ្នានៅឡើយទេចាំមានភាពប្រទាំងប្រទឹះគ្នាច្រើនហេតុអីក៏មិនអាចរកចំណុចឯកភាពគ្នាបានលោកអធនចាសូមស្ដាប់បានសុំទោសលោកអធនលើខ្ញុំទៅចាលោកអធនចាខ្ញុំឃើញរូបលោកប៉ុន្តែវាស្កប់ប្រហែលជាអាចមានបញ្ហាប្រព័ន្ធអ៊ីនធឺណិតបើសិនជាអាចខាងអ្នកបច្ចេកទេសរបស់យើងអាចភ្ជាប់លោកម្ដងទៀតឬក៏យើងងាកទៅសេចក្តីរាយការណ៍មួយសិនចាចាលោកនាងជាទីចាឥឡូវនេះដោយសារខ្ញុំឃើញលោកអធនហើយលោកអធនលើនៅលើខ្ញុំទៅចាបាទបានមកវិញមកអ៊ីនធឺណិតដូចជាមិនដំណើរការល្អសោះប៉ុន្តែអីជាមួយខ្ញុំព្យាយាមម្ដងទៀតចាចាលោកព្យាយាមមានប្រសាសន៍ម្ដងទៀតបើសិនជាមានភាពរារអួលយើងបាត់រូបចាលោកអធុននេះខ្ញុំចង់ឲ្យលោកចាប់អារម្មណ៍ខ្លីទេថាតើហេតុអីបានជាតំណាងខាងគណៈកម្មការជាខាងសហជីពហើយនិងខាងនយោជកខាងតកែហ្នឹងនិងខាងរដ្ឋាភិបាលហ្នឹងមានការលើកឡើងអំពីបញ្ហាតួលេខនៃការស្រាវជ្រាវហ្នឹងហេតុអីក៏មិនទាន់ស៊ីគ្នាមិនទាន់មានការឯកភាពគ្នាបាននៅឡើយចាខ្ញុំអត់ឮសំឡេងលោកអធុនទេចាបាទយើងទៅលើកិច្ចប្រជុំថ្ងៃទី3កន្លងទៅនេះគឺខាងភាគីទាំងអស់ព្យាយាមលើកតែលហើយកដើម្បីការពារឬក៏បានឲ្យគ្រប់គ្រងទៅលើសំណើរបស់ខ្លួនដូចជាខាងនយោជកនោះព្យាយាមលើកតែលហើយកផ្សេងផ្សេងពាក់ព័ន្ធទៅនឹងលក្ខណៈបញ្ឆេទទាំង7នោះហើយពាក់ព័ន្ធនៅស្ថានភាពសេដ្ឋកិច្ចនិងស្ថានភាពសង្គមហើយទៅនៅក្នុងនោះគឺគេរកឃើញភាពអវិជ្ជមានច្រើនដែលធ្វើឲ្យមានការអាចថាកណនីទៅគឺថាភាគរយថយចុះហើយដែលរហូតទៅដល់ទោះបីជាគេឯកភាពថាអតិបរណា 3% ក៏ដោយប៉ុន្តែផ្សេងផ្សេងទៀតវាដកដល់គេកណនីទៅគឺថារហូតដកទៅ 183.4 អញ្ចឹងមានន័យថាដក8-9 ដុល្លារនោះហើយចំណែកខាងរដ្ឋាភិបាលក៏ស្តៀងគ្នានេះដែរគឺថាមានការកំណត់ដោយផ្អែកទៅលើលក្ខណៈវិទ្យាសាស្ត្រដូចគ្នាហើយដល់យោងទៅលើហេតុផលសង្គមនិងសេដ្ឋកិច្ចដូចគ្នាហើយរកឃើញតែ 191.9 មានន័យថាខ្វះ 1.01% ទៀតទើបបានដល់ទៅ192ដូចជាបច្ចុប្បន្នចំណែកខាងវិទ្យាសាស្ត្រជីវនោះបានកំណត់ទៅរកឃើញរហូតទៅដល់ 214.2 ហើយការគណនារបស់ខាងកម្មករយុជិតខ្ញុំគាត់ចង់បញ្ជាក់ទៅថាបើយើងផ្អែកលើអត្រានៃបន្ទាត់ពីព្រៃក្រកំណើននៃចំណីអាហារនិងការចំណាយនេះវាខ្ពស់ជាងមុនរហូតដល់ 4% តាមបច្ចេកទេសរបស់អ្នកសេដ្ឋកិច្ចគេរកឃើញហើយអតិផរណានឹង 3% ទៀតហើយចំពោះផលិតភាពនោះគឺរហូតទៅដល់ 2.6% ដែលយើងរកឃើញក្នុងឆ្នាំ2021នេះគេថាមានកំណើនហើយចំពោះការនាំចេញយើងឃើញថាកម្ពុជានៅតែមានសក្តានុពលនាំចេញទោះបីជាមានការថយចុះដំបូងឆ្នាំ2020ប៉ុន្តែឆ្នាំ2021នេះគឺមានសញ្ញានៃការនាំចេញកើនឡើងដោយមួយរយៈចុងក្រោយនេះគឺថាតំណែងច្រើនមែនទែននយោជករហូតដល់រកកម្មករធ្វើអត់បានដោយសារតែស្ថានភាពនៃការ lockdown នៅប្រទេសវៀតណាមហើយនៅស្ថានភាពរដ្ឋបហានៅប្រទេសភូមាទៅគឺតំណែងប្រហែលគ្នានេះគឺថាបញ្ជូនមកស្រុកខ្មែរច្រើនហើយមួយទៀតពាក់ព័ន្ធនឹងផលចំណេញដែលយើងកំណត់ទៅនៅឆ្នាំ2020នេះគឺនយោជកចំណេញក្នុងវិស័យនេះបានប្រមាណ750,000,000 ដុល្លារប៉ុណ្ណោះប៉ុន្តែនៅឆ្នាំ2021ការផលចំណេញវាកើនឡើងរហូតដល់ទៅជិត700,000,000 ដុល្លារអញ្ចឹងយោងទៅលើហេតុផលទាំងអស់ដែលខ្ញុំបានលើកឡើងមិញនេះហើយរួមផ្សំទាំងកម្មករយោជិតយើងបាត់បង់ថ្ងៃឈប់សម្រាក
บนเชียร์ปีมาไพ่บนใบทั้งไงมันจะสอบมาไพ่มวยทั้งไงนั่งทำไมนี่ยังคืออันกระบอกทางบาลนั่นคือการเอาชกสำหรับบกรรมกรอยู่จุดจำไงตัดนั้นบนจำไพ่บนมันเลือกตีเองใช่บนยิมแกนเนียได้เวลาแต่ดอกบุญทั้งไงสมทบปีทั้งไงที่บอยยืดสลบแต่งไงบนเชียร์นั่งไงบนจำไงตัดนั้นเวลาบนทั้งไงยืนโบกตัวตัวจะลางแต่ยังกระทำไว้ได้ในยุคจุกูลานั้นด้วยที่มันคาดเตะโบกวันใดยังแก่เนี้ยประชุมมารอยการปีนี้ก็ในยุคจุกจันทร์มาขายนั่งโจบุญตุนตามเวลาถ่ายเดลือการจำนายนั่งจังยุ่งก็เลยอ่อนนั่งบันกีสัชิมบันสนาเอาเมียนการตอบอภิวัตกรรมกรนั่งไอบันสำรมไฮตู้เล็กได้เราเคยยังปีพลัดเพียบไอกระโดดจีการทำงานในการรวมในการจำนายการรวมในนั้นในเมียนการขวัญจำนวนเมียตะเวียนทางแนวจำเนียนบอกการกรรมก้อนในแนวจำเนียนบอกสูงหายเพื่อที่สาชีพนั่งพิจิมสำรองสำรู้หายยืนในเมียนการไปจุ่มคะแนนในทั้งไงบ่ฮอดคำบอกนี้บ่ฮอดในทั้งไงสอบนี้ดำไปเจคะแนนปีการประเดิมมือรัฐเพียบในการรีบจำตัวเลขดำไปเอาไปเติมตามโครงการเจคะแนนเชื่อสักหายภายในทีมวยบอสันจีภายในทีมวยจบยืนนั่งเมียนการกำหนดมวยฉบับล้อแต่เมียนการไอเพียบที่แหลกหนาเพียสาหยืนนั่งดักเตะกระสุนมันลองพิษให้ไปต่อมาคือแบบที่พี่ยืนนั่งทุกการจะเชยเชยยุทธศาสตร์ในการจอจานนั่งตาอยู่เมียนติปอลเลยขลังตายืนเลือกอะไรก็ไอไอแต่กรรมกรในตามมูลฐานนั่งกวาดปัจจัยบานการลางเทปัญหาประชมกรรมกรปัจจัยเมียนเต้ตายึงอาจถวยบ้านในน้องลองพิษนำไปจมรอยเมียนกาจอจางให้จงกร้อยยึงได้ท่าดำเนินการในกาจอจางประชนุนคือเรื่องรอปีได้กรมประชาชีตหรือก็กรมประชาการเฮดบ้านกำหนดประชนุนดูจะหายนู้นคือชี้การกำหนดมวยดำเนินการตั้งแต่การสำราญจงกร้อยคือชี้การสำราญบารมีไต่กระทรวงการเงินพอธรรมดาคือในกองฉบับบ้านไปชี้ไอ้ท่ากรมประชาการเงินคือชี้พนักงานหรือก็ที่กรมประชามุ่ยได้เป็นทันมือนั่งต่ออยู่บ่ก็โดยที่การกายทำร้ายตัวเลือดสารเพียบนั่งเซ็งเซ่ให้จูนตัวรถไฟกระทรวงการเงินดำไปเชิงประกันของการกำหนดให้จิตธรรมนะคือรถไฟกระทรวงการเงินได้แต่เมียนการอันตรากรุงวีอันจูรถไฟของการต่อในจีดามฉะนั้นในขนมสารเพียบฉะนั้นนี่คือยืมตัวแต่จับดามลำหน้าคาดีมุ่ยคือแต่จึงตรวจตู้เล็กนำไปเอาเมียนกาสโลปหรือก็ไอเดียเพียบเนี้ยขนองตู้เล็กมุ้ยได้เจนปีไอซาได้เราเคยหน่อยวิชิตานจิตเตะหรือก็กระทรวงเศรษฐกิจแห่งท่อปัจจัยนั่งไอหน้ากาดีปีหนึ่งจุดสารจอจ้านหน้ากาดีใบคือกาดอลหรือก็กาดอลบันแทมปีการรัฐบาลเซ็งเซ็งจ้าអរគុណច្រើនលោកអាត់ធនដែលសារយើងចិត្តអស់ពេលទៅហើយខ្ញុំចង់ដាក់ទៅលោកមកសំណួរទៀតលោកបានលើកឯពីយុទ្ធសាស្ត្របន្តបន្ទាប់នៅក្នុងការចិច្ចវិភាសាប៉ុន្តែយើងដឹងហើយថាការចរចាហ្នឹងដំបូងកម្មកររៀងមានសង្ឃឹមបន្តិចនៅពេលដែលឮថានឹងឡើងបានបើសិនជាខាងសហជីពមើលឃើញធ្វើការសិក្សាស្រាវជ្រាវទៅមើលឃើញថាពួកគាត់អាចនឹងឡើងដល់ 22.2 នៅក្នុងឆ្នាំនេះគាត់អសប្បាយប៉ុន្តែឥឡូវនេះនៅពេលដែលចរចានៅក្នុងតង់ថ្ងៃម្សិលមិញនេះឃើញថាបាយជាទម្លាក់ឲ្យនៅសល់183ទៅវិញតែនៅក្នុងឆ្នាំដែលកំពុងតែអនុវត្តនេះបាន192ទៅហើយអញ្ចឹងរៀងដូចថាស្ដាប់មករៀងរៀងអអន់សពុនចាត់បន្តិចហើយតើលោកអធុនមានអ្វីដែលជាការផ្ដល់សក្តីសង្ឃឹមដល់ក្រុមកម្មករដែលគាត់អាចថារំពឹងថានឹងបានតើទួលប្រាក់ឈ្នួលនឹងអាចក្រាន់បើទេនៅក្នុងអំឡុងពេលដែលគាត់ជួបវិបត្តិនៃ COVID-19 ហើយគាត់អ្នកខ្លះក៏បាត់បង់ការងារធ្វើដូចហើយទំនិញខ្សត់សារពើឡើងថ្លៃដោយអ្វីដែលលោកអធិមានឡើងពីខាងដើមនេះចា៎អាចយុទ្ធសាស្ត្ររបស់ខាងនយោជៈតែងតែលើកនៅតលេខផ្សេងផ្សេងប្រឆាំងទៅនឹងសំណើរបស់ខាងកម្មករនេះជាយុទ្ធសាស្ត្រហើយមិនជាលើកទី1ទេព្រោះយើងឃើញថាវាចុះហ្នឹងរយៈ2ឆ្នាំហើយហើយមុនក៏គាត់ថាឡើងមិនបានដែរហ្នឹងគេយុទ្ធសាស្ត្រទេហើយរឿងចាក់ស្ដែងវាអាស្រ័យទៅលើអធិបុលរបស់កម្មករយើងដឹងថាស្ថានភាពពីបច្ចុប្បន្នហ្នឹងបញ្ហា COVID វាពិតជាបញ្ហារួមហើយតែកម្មករទាំងនិយោជកអាចនឹងមិនចំណេញព្រោះកម្មករអាចអត់មានអាហារហូបអីចឹងណានិយាយជារឿងចាក់ស្ដែងប៉ុន្តែ
ปัญหานี้มันแม้จีการจอจ้าสำหรับไงในที่คือยังจอจ้ายังกึศทางยังจอจ้าสำหรับชั้นมีปอนด์ไปปีให้มวยเทียบจำนวนในการรุ่นนั้นหรือตำรวจการรุ่นนั้นบอกคำก่อนนั้นวิปจีมีลาการลังคู่เหมือนแต่ตัวตำแหน่งมวยจำนวนนั้นลาคู่เชียงบุญไปรอยเทียบจังเวียหรือมีการลังคู่เหมือนแต่ให้ยังทำให้ทางในชั้นมีปอนด์ไปปีนี้คือแต่ซาแต่กัมพูชานั้นบริษัทวิจัยบ้านสังบุคคลประเด็นเบอร์วายกาผมไม่วิจิตรดับเรียนในรายวิ่งผมบุญเรียนเปอร์เซนต์เชียงยังกระทั่งนั่นก็น้องรองจากสักเรียนอาจนั่งเหมือนมีไอ้ปัญหาโควิดนั่งฉลาดกี่ตีไอ้บางสถานที่นโยบายในภูมิก็โดยเฉพาะในประเทศมวยจำนวนในขนมบอลนั้นในแต่เป็นปัญหากัมพูชาอาจนั่งตุลภาษาก็ได้มองดิบบางไทม์ปีเลยนั้นถ้าอาจจะโดยปีปัจจุบันนั้นเราแต่การพอทุกบ้านในปีชงกร้อยนะวิอันจังได้จังยุ่งกันทางวิกูแต่จีการดอลกระโดดสำหรับการพอนำลงปีนี้ในซาแต่สังเพียบเพียบสาหัยแต่ยังได้ทางลงปีพอวิบากนี้คือในประเทศจีจังคือกิมเมนลอยอันอิมพลอยเมนต์บอกเกนนะลอยในปีอันเป็นการนี้ปัจจัยการเชื่อมคือการประกอบบ้านในเกคือมายืนมือระบายการบอกกระทรวงมหาดไทยคือวิธีสร้างนักท่องการบรรจบกรรมกรด้วยก็ไอเชียงเชียกับชูกลางเอ็มลองปีนประมาณขายนั่นคือจานเชียงเรียบออกบันไดทางยืนมีการประชุมนักท่องปัญญาเนี่ยเชียงเชียรู้ยังกระทั่งอธิปุลในการจอจ้าวิอัสไรเดลืออำนาจระบบกรรมกรการมุ่งยืนทุกการจอจ้าโดยมีการชนะนั่นการตัดตู้พิการมันก็ยังลดท้อวิธีการผู้สอบโดยเชียร์ชนะพิบอลตัดใบรอยพิการการรวมนั่นคือทางยิมเมียนการต่อบอลชนะเหมือนเดิมเราต่อแบบไปตลาดอย่างจริงจังปัจจัยปีปัจจุบันนี้ยังกันทางเหมือนเงยในตรงอาจประเชียร์แหลกหนักต่อบอลจังปัจจัยยังอาจมีวิธีเซ็งการมันก็อาจนั่งทั่วบริษัทก็จังบอลชนุชราอาจชนะมีการจอดจ้าชนะอย่างต่างให้ยังกันทางบนในชั้นนำปีปอนมาไปปีนั่งมาไปใบคือสถานเพียบในประเทศกัมพูชาเยอะคือจะเป็นบอชนาคุมสังกัดนั่งบอชนาเชียร์เป็นนู่นก็ท่าการจอจ้านั่งไอซ์รูลเชียงชั้นนำนี่ช่างจะรู้ยังก็ท่าจุดสั้นในการจอจ้าเวียไต่แต่เมียนั้นสำหรับพิกิสาชีพปันแต่เราต้องพอในการจอจ้ายังจำประเด็นเบอร์ต่างคนนี้โดยเฉพาะยังวิอัสไรต์หรืออติปอลวิธีสร้างในขั้นการลางประชาชนเป็นเหมือนใบบริเวณเหมือนนั้นไปตามโครงการที่มุ่งคือการล้างด้อยการเตรียมเตี๋ยการต่อวันนี้แต่ยังกลับฟื้นตามดีไซน์สปรัมเราต่อมารอยการสปีวิธีสาธิตปีคือถ้าการประกอบในจุดนั้นเตรียมบ้านคือช่วยเหลือช่วยกันในปีแรกการประกอบนั้นติดตัวอยู่แต่ช่วยเราการประกอบบ้านในทางการเงินจ้างเราการประกอบบ้านคือล้างเอาวิธีสาธิตใบคือการประกอบไอ้ประกันในผลัดเพียบหรือก็จำเนียนหรือก็บัตรพิสอดเชิญยังมุ่งนึกก็ตามตัวตัวบัตรพิสอดตัวประชาชนจะรันจ้าที่สัตว์ทางใบนั่นคือการลำประชาชนบรรทายที่สัตว์ที่ปีนที่ใบแมนชีจำเริ่มสำหรับประชาชนละปะปะมาดีวิจิจำเริ่มสำหรับประเทศใดสมบูรณ์การนี้ให้กรรมพอแต่มีลักษณะจำเนียนดีให้เป็นไปจะบ่อนนี่คือยืมจอจ่าประชาชนก็คือยืนเตรียมเตรียมตรมได้กับรัฐอาปะปะมาแต่ละน้องมันจะเตรียมพอดคือตรมพอดหน้าใหม่บ้างจ้าออกคนชราหนุ่มอัธนเชียประเทศสหพิบการในกัมพูชาได้ลงบานโจรวมบันไทม์คลายในเยอรมปีกาจอจ่าตำลังประชาชนกรรมกรในสมออกคนหนึ่งจะมีเปลี่ยนโลกตรมปนัสสันจ้าสมออกคนจะมีจุดเดียวกันชาลุนันเองกัญญาปริมเนสดับจิตีเมตรัยจะแตะตรงตนึงดำเนินการละที่ประชาธิปไตยในกัมพูชาได้ดำขบาลจ่อจีบันตอบันตบหรืออันยิ่งใหญ่บานทานในซาลตายดังห้ามจงกรอยนี้ในจำเนียงภายในประชาธิปไตยในการบัชนาทบารมทาระบบไอกระปะดักนอมได้ลงหุ่นแสนอาจหนึ่งปลายคล้ายกัมพูชาปีกาดักนอมตามใบละที่ประชาธิปไตยคลายคล้ายหรือปีระบบไดกาโดยปลายกาบัชนาทจีหลบไหลเตยจีระบบไดกาแต่งสรงตามใบต่อวงตระกูลจะสำหรับ